បងប្អូននេះជាកន្លែងដែលយើងបានចាំខ្យងនៅក្នុងនេះហើយសម្រាប់កន្លែងយើងគឺវាមានតូចទេសត្វនេះគឺស្រួលចិញ្ចឹមទេបងប្អូនវាកន្លែងចិញ្ចឹមគឺនៅហ្នឹងហើយនេះសិតសឹងតែជាចំណីរបស់វាតែមិនមែនស្មៅទេវាមានស្លឹកបាសវាមានតកូនវាមានស្លឹកអីផ្សេងផ្សេងដែលវាអាចស៊ីបានដូចជាស្លឹកចេកនេះអីក៏ខ្យងអាចស៊ីបានដែរអញ្ចឹងចំណីរបស់វាគឺនៅក្បែរក្បែរដៃទេសម្រាប់បងប្អូននៅខេត្តគឺងាយស្រួលនៅក្នុងការចិញ្ចឹមតែបើសិនជាបងប្អូននៅភ្នំពេញគឺក៏យើងអាចចិញ្ចឹមបានដែរតែយើងត្រូវការរកចំណីដែលដូចជាអ្នកលក់បន្លែលក់អីយើងសុំគេទៅគេឲ្យដូចជាចំណីផ្សេងផ្សេងដូចជាតកួនស្លឹកបាសស្លឹកអីហ្នឹងវាស៊ីណាអាសត្វនេះគឺស៊ីធំលឿនហើយនេះជាមួយខ្ញុំយកមេពូជពីខ្ញុំអឺបងប្អូនមើលអឺចាំតិចបេះអត់ចង់ចេញនេះបងប្អូនឃើញហ្នឹងគឺអឺនេះមើលច្បាស់OK នេះច្បាស់អានេះបើសិនជាមើលហ្នឹងគឺតូចទេណាតែជាក់ស្ដែងគឺខ្យងនេះគឺធំបងប្អូនមើលខ្ញុំដាក់លើបាតដៃរបស់ខ្ញុំនេះគឺធំខ្លាំងណាស់សម្រាប់ខ្យងប្រភេទខ្យងនេះគឺរូបរាងវាដូចខ្យងស្រែយើងតែគ្រាន់តែថាពណ៌វាលក្ខណៈពណ៌លឿងជាពណ៌បើអញ្ចឹងបងប្អូនមើលនេះស្លឹកបាសគឺយើងគ្រាន់តែបោចមួយដៃអញ្ចឹងទៅហើយអានេះសិតតែវានៅក្បែរក្បែរនេះវានឹងចាំស៊ីនៅហ្នឹងវាអស់ចំណីតែខ្ញុំអត់បានអត់តាន់បានរកដាក់ឲ្យនេះអានេះសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមថ្មីថ្មីគាត់អត់ដឹងថាខ្យងហ្នឹងគឺវាធំធាត់ឬមួយក៏អត់អញ្ចឹងខ្ញុំបង្ហាញខ្យងនេះគឺវាកំពុងតែធំធាត់បងប្អូនឃើញសបកហ្នឹងស្ដើងហ៎សបកហ្នឹងគឺស្ដើងសបកហ្នឹងគឺវាចាប់ផ្ដើមស្ដើងហើយវាតុនមែនទែនបើយើងកាច់ហ្នឹងនឹងបាក់ស្រួយផុយណាហើយវាលូតលាស់លឿនរយៈពេលដែលយើងចាប់ផ្ដើមបំពន់វានៅបច្ចុប្បន្ននេះគឺយើងបំពន់បានត្រឹមតែរយៈពេលមួយសប្តាហ៍ជាងទេតែបងប្អូនមើលវាចេញពីចំណុចនេះខ្យងនេះវាចេញពីចំណុចនេះចេញពីចំណុចនេះចំណុចដែលខ្ញុំស្នាមដៃខ្ញុំចុចនេះគឺមកដល់មុខនេះអញ្ចឹងខ្យងហ្នឹងគឺវាលក្ខណៈថាវាបែបណាហើយសាច់វាច្រើនសាច់ខ្យងហ្នឹងគឺច្រើនមែនទែនសម្រាប់យើងកាន់ហ្នឹងក៏វាអត់សូវខ្លាចយើងដែរពេលខ្យងបើហ្នឹងហើយចំណីនេះបងប្អូនអាចមើលបានគឺសិតសឹងតែចំណីទាំងអស់ខែនេះត្រូវខែវស្សាអញ្ចឹងភ្លៀងធ្លាក់ចំណីគឺអត់ខ្វះទេសម្រាប់បងប្អូនដែលគាត់ចង់ចិញ្ចឹមបងប្អូនអចង់ចិញ្ចឹមខ្យងបើអាចតំណាក់តំណមកខ្ញុំបានគឺខ្ញុំក៏មានលក់ដែរសម្រាប់ខ្យងបើនេះតែបងប្អូន comment នៅក្រោម channel YouTube របស់ខ្ញុំទៅខ្ញុំនឹងឆ្លើយតបទៅបងប្អូនវិញបាទអរគុណច្រើន។